ជំងឺកោរមកកោរនៅក្នុងសួតក្នុងអីអាភាពធន់ធ្ងររបស់ជំងឺគ្រុនចាញ់ហើយភាពធន់ធ្ងរបំផុតរបស់ជំងឺ COVID-19 វាប្រហែលគ្នាអញ្ចឹងបើជនជាតិខ្មែរយើងមានភាពស្មចំពោះជំងឺគ្រុនចាញ់ចំពោះករណីធន់ធ្ងរជាងគេនៃជំងឺគ្រុនចាញ់យើងក៏អាចមានភាពស្មចំពោះករណីធន់ធ្ងរជាងគេនៃជំងឺ COVID-19 អញ្ចឹងដែរអញ្ចឹងខ្ញុំសូមបញ្ចប់កត្តាវិទ្យាសាស្ត្រណាតកតងនឹងភាពស្មថាហើយតកតងទៅនឹងលក្ខណៈ genetic ដែលយើងខ្លួនប្រាណមនុស្សម្នាក់ម្នាក់កើតមកតាំងពីកំណើតវាខុសគ្នាខុសគ្នាល្អខុសគ្នាអាក្រក់ប៉ុន្តែបើចំពោះតែជំងឺ COVID-19 ទេខ្មែរយើងដូចជាមានសំណាងម្យ៉ាងដែរមិនសូវរងគ្រោះធ្ងន់ធ្ងរពេកដោយជំងឺ COVID-19 ឥឡូវយើងបញ្ចប់ប៉ុណ្្នឹងចោះថាជំងឺ COVID-19 ចំពោះជនជាតិខ្មែរយើងដោយសារលក្ខណៈពីធម្មជាតិមកវាជួយយើងដល់កម្រិតណាតែឥឡូវយើងឈឺដល់កម្រិតប៉ុណ្ណាកម្រិតដែលយើងកំពុងតែឈឺសពថ្ងៃក្នុងសង្គមជាតិយើងតើយើងគួរចាត់វិធានការយ៉ាងណាចាត់វិធានការដល់កម្រិតណាដើម្បីការពារសុខភាពយើងផងការពារអាយុជីវិតប្រជាពលរដ្ឋផងតែវិធានការនោះកុំឲ្យវាធន់ធ្ងរពេកកុំឲ្យវាតឹងរឹងពេកកុំឲ្យអាថ្នាំនោះវាធ្វើទុកជាងជំងឺទៅទៀតបាទខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងសូមឲ្យមករាឲ្យមានចំណុចណាផ្សេងចង់សួរខ្ញុំសូមអញ្ជើញបាទលោកប្រធានអរគុណច្រើនដែលបានបញ្ជាក់ពីកត្តាពីរដែលសំខាន់ដែលធ្វើឲ្យជនជាតិអាស៊ីយើងជាពិសេសខ្មែរយើងនឹងមានការឆ្លងនឹងវាតិចតួចលោកប្រធានថ្មីនេះមានវីដេអូមួយប្រហែលជា6នាទីជាងដែលគេបង្ហោះនៅតាម Telegram ហ្នឹងគឺមានលោកម្នាក់ហ្នឹងគាត់បានថាគេយកគាត់ហ្នឹងមកដាក់នៅកន្លែងដែលថាធ្វើចតលិស័កហ្នឹងប្រសាសន៍របស់លោកប្រធានមិញថាអាមេរោគនឹងវាជារបៀបស្តៀងគ្នានឹងមេរោគផ្ដាសាយហើយវីដេអូដែលគាត់លើកមកហ្នឹងគាត់ថាឲ្យបងប្អូនប្រុងប្រយ័ត្នមែនទែនពីព្រោះនៅពេលដែលឥឡូវនេះរដ្ឋាភិបាលកំពុងតែប្រើវិធានការមួយហៅថាតេស្ត rapid គេយកពាក្យបារាំងទៅប្រើបាទគឺថាធ្វើសាករបងលឿនដើម្បីទៅយកហើយគាត់ថាគាត់គ្រាន់តែផ្ដាសាយធម្មតាហ្នឹងត្រូវបានរដ្ឋាភិបាលរដ្ឋនឹងយកគាត់ទៅដាក់នៅកន្លែងចតលិស័កនឹងដែរហើយគាត់មានការព្រួយបារម្ភមែនទែនពីព្រោះនៅកន្លែងចតលិស័កនឹងដូចនៅកោះពេជ្រហ្នឹងគឺគេយកអាកន្លែងរោងដែលយើងធ្លាប់ទៅហូបពិសាការអីហ្នឹងគឺគេយកកន្លែងហ្នឹងដាក់គ្រែជុំគ្នាច្រើនណាស់មើលទៅក្នុងរូបភាពហ្នឹងគ្រែច្រើនមែនទែនធ្វើឲ្យគាត់មានការព្រួយបារម្ភថាគាត់អត់ឈឺអីសោះអាចនឹងឆ្លងទៅអ្នកដែលកើតរោគមែនទែននៅក្នុងកន្លែងឃុំឃាំងខ្លួននឹងតែម្ដងលោកទៀតតើអាកន្លែងហ្នឹងតើវាមានប្រសិទ្ធភាពយ៉ាងម៉េចអាការធ្វើតេស្តហ្នឹងតើតេស្តហ្នឹងវាមានអាចធ្វើច្រឡំដែរទេលោកទៀតតើវាអាចធ្វើតេស្តហ្នឹងលឿនលឿនអញ្ចឹងតើបច្ចេកទេសរបស់គេនៅជាពិសេសនៅក្នុងប្រទេសបារាំងនេះតើបច្ចេកទេសយ៉ាងម៉េចដើម្បីធ្វើឲ្យដឹងច្បាស់ថារកឃើញទី1ហើយអាចបញ្ជាក់ដល់ច្បាស់លើកទី2ថាអ្នកនឹងបានកើតពិតប្រាកដមែនទែនបានចាត់វិធានការពីព្រោះបើសិនជាយើងសង្កេតទៅលើវីដេអូដែលគាត់ផ្សព្វផ្សាយនឹងដែលគាត់ផ្ញើទៅមិត្តភ័ក្តិរបស់គាត់ហ្នឹងគឺគាត់មានការព្រួយបារម្ភផ្នែកសុខភាពគាត់មួយហើយជាពិសេសទៀតតាក់ទងទៅផ្នែកជីវភាពរបស់គាត់ពីព្រោះត្រូវគេយកទៅឃុំឃាំងគាត់ធ្វើឲ្យបានទាំងអស់លោកធានបាទតើបច្ចេកទេសហ្នឹងតើអាចធ្វើឲ្យមានការភ័ន្តច្រឡំហើយច្បូកច្បល់ទៅដល់ការចាត់វិធានការដើម្បីទប់ស្កាត់នឹងដែរទេលោកទៀនបាទរឿងតេស្តនេះត្រូវតែប្រុងប្រយ័ត្នមែនទែនអាស្រ័យលើសម្ភារៈដែលយើងប្រើប្រាស់អាស្រ័យលើគុណភាពនៃសម្ភារៈទាំងនោះហើយប្រភេទតេស្តដែលយើងធ្វើប្រើបច្ចេកទេសយ៉ាងដូចម្ដេចសូម្បីតែប្រទេសជឿនលឿនដោយប្រទេសបារាំងគេឲ្យប្រុងប្រយ័ត្នមែនទែនពីព្រោះវាអាចខុសវាអាចច្រឡំវាអាចឲ្យលទ្ធផលដែលមិនស្របទៅនឹងការពិតពាក្យបារាំងហៅថា faux positive faux នោះគឺខុសធ្វើ test ឆ្កឹះចំពោះយើងកំពុងកោយើងថាយើងឈឺ covid អាចខុសច្រើនថាយើង positive ថាយើងមានមេរោគ
But maintain a test នឹងវាឲ្យ four positive វាឲ្យ a four អញ្ចឹងបាននៅសពរាំងបើយើង positive ឆ្កឹះពីច្រមុះបំពង់កគេថាមាន virus ក៏អាចជឿពេកត្រូវតែធ្វើ test មួយទៀតធ្វើ test PCR a test ទី1ហៅថា test antigenic អានឹង rapid អានឹងឆាប់អានឹងគេមើលសារសារហ្នឹងមើលឃើញថាអ្នកឯងមាន virus ឬអត់បើអ្នកឯងអត់គឺអត់មែនណាកុំបារម្ភតែបើថាមាន positive ថាមានកុំអើជឿវិញទៅធ្វើ test មួយទៀតទៅធ្វើ test PCR ហ្នឹងទៅទៅមន្ទីរពិសោធន៍អា test rapid ហ្នឹង5មិនិត10មិនិតដឹងហើយចាំបានគេត្រូវធ្វើឲ្យលឿនមិនចង់ឲ្យទៅថាសង្កល់សិនអ្នកដែលសង្ស័យខ្លាំងជាងគេគឺអ្នកដែល positive ដែលឃើញថាសញ្ញាទី1គឺ positive ប៉ុន្តែកុំអើជឿភ្លាមត្រូវទៅធ្វើ test មួយជាន់ទៀតទៅធ្វើ test រក virus ដូចគ្នាប៉ុន្តែប្រើបច្ចេកទេសមួយទៀតមិនមែន antigenic ទី1 antigenic ទី2 PCR PCR នេះគេត្រូវយក virus វានឹងយកទៅចិញ្ចឹមអីយូរទេមួយថ្ងៃពីរថ្ងៃបានលទ្ធផលតោះទៅចាំអា test PCR ចេញពីមន្ទីរពិសោធន៍សូមយើងជឿសូមយើងសន្និដ្ឋានកុំសូមយើងបង្ខំមនុស្សឲ្យធ្វើចតលិស័កឲ្យឃុំខ្លួនឲ្យអីនោះកុំអាលកុំអាចាត់វិធានការបែបហ្នឹងវាមិនទាន់ដល់ហ្នឹងទេត្រូវតែបញ្ជាក់តែថាខ្ញុំបារម្ភខ្លាចនៅប្រទេសកម្ពុជាឆាប់ពេកចាប់មនុស្សទៅធ្វើ test ចាត់ថា positive ថាមានមេរោគមានមេរោគចាប់គេយកទៅបង្ខំឲ្យនៅកន្លែងណាទៅទៅយកទៅដាក់កន្លែងណាហ្នឹងមនុស្សដែលច្រឡំសោះដូចអត់ឈឺសោះយកទៅដាក់ជិតជាប់មនុស្សដែលឈឺចាប់ទៅឈឺមែនតើអានឹងវាមិនដោះស្រាយបញ្ហាវាទៅធ្វើឲ្យបញ្ហានឹងកាន់តែធ្ងន់ចាប់គេយកទៅទៅចាក់ធ្វើចាក់តាលីសាប៉ុន្តែមនុស្សនឹងអត់ឈឺសោះច្រឡំសោះប៉ិនបើយកដាក់កន្លែងណាដែលយើងរៀបចំកន្លែងទទួលអ្នកដែលសង្ស័យដែលចោទថាឈឺនឹងវាមានមនុស្សខ្លះឈឺមែនមនុស្សខ្លះអត់ឈឺយើងដាក់ជាមួយគ្នាណាអាចឈឺទាំងអស់គ្នាចាំបាត់ថារឿងហ្នឹងយើងត្រូវប្រយ័ត្នមែនតើសូម្បីតែ test នៅស្រុកគេដល់ទីទៀតគេមើលណាគុណភាពអាលក្ខណៈហ្នឹងគេមើល2គេមើលអា specificity ហើយគេមើល sensibility អា specificity ណាគេមើលថាតើអ្នកឯងរកមេរោគ virus ឃើញហ្នឹងអា virus ហ្នឹងជា virus COVID-19 ឬក៏ virus ជំងឺផ្ដាសាយជំងឺផ្ដាសាយប្រហាក់ប្រហែលគ្នាជាអាវីរុសអាមេរោគជំងឺផ្ដាសាយហើយនឹងអាវីរុសមេរោគជំងឺ COVID-19 វាមិនមែនបងប្អូនបង្កើតក៏បងប្អូនជាដូនមួយដែរព្រោះទៅអា test ហ្នឹងវាមិន specific គឺថាវាមិនសម្គាល់ថាបងប្អូនបង្កើតបងប្អូនជាដូនមួយប្រហែលគ្នាយើងថាអូអានឹងដូចតែគ្នាមិនមែនដូចតែគ្នាទេបើយើងចេះរកអា specificity យើងចេះសម្គាល់អា specific នេះគឺវាខុសគ្នាយើងសង្កល់ថាអូអានេះមិនមែនទេអានេះផ្ដាសាយឈឺផ្ដាសាយទេមែនឈឺ COVID ទេកុំទៅចាប់គេចោទគេថាឈឺ COVID អានឹងអណ្ដោធានណាចំពោះអ្នកដែលរងគ្រោះហើយអត់ឈឺសោះប្រយ័ត្នគេយកទៅដាក់នៅកន្លែងណាជាមួយមនុស្សឈឺមែនតើខ្លាយខ្លួនទៅជាឈឺអញ្ចឹងបានរឿងនេះយើងត្រូវប្រយ័ត្នមែនតើពីព្រោះជំងឺនេះយើងសោកស្ដាយយើងមិនចង់ឲ្យមានអ្នកស្លាប់តែម្នាក់ក៏យើងមិនចង់ឲ្យមានដែរប៉ុន្តែជំងឺនេះបើយើងឈឺគឺ 98% គឺយើងជាដោយខ្លួនឯងដោយមិនចាំបាច់ព្យាបាលអ្វីតតសោះពីព្រោះជំងឺនេះវាចម្លែកមួយយ៉ាងជួនកាល 70% អត់មានរោគសញ្ញាអ្វីតតសោះអត់មានហ្មងយើងមានផ្ទុក virus ក្នុងខ្លួនប៉ុន្តែ virus វាអត់ធ្វើទុកយើងវាអត់នាំឲ្យយើងឈឺអត់យើងមានរោគសញ្ញាសូម្បីតែដឹងខ្លួនមិនដឹងខ្លួនផងអ្នកខ្លះផ្ទុក virus ក្នុងខ្លួនប៉ុន្តែអត់ដឹងខ្លួនថាខ្លួនមាន virus ព្រោះវាអត់មានរោគសញ្ញាអ្វីទាល់តែសោះអានឹងរហូតទៅដល់ 70% អញ្ចឹងអ្នកខ្លះឈឺហើយជាហើយឈឺក៏ដោយមិនដឹងខ្លួនជាក៏ដោយមិនដឹងខ្លួនបើចង់ដឹងថាបានឈឺហើយឥឡូវជាហើយហើយសមទៀតហើយអត់ឆ្លងទៅនរណាទៀតអានឹងគេធ្វើ test មួយទៀតគេធ្វើ test serology អា test ទី1 test virology អានឹងគឺ test រោគ virusប៉ុន្តែអា test មួយទៀតដឹងថាអ្នកឯងបានធ្លាប់ឈឺហើយឥឡូវជាហើយអត់ឆ្លងទេ
អានឹងគេធ្វើ test serology serology គឺថាមកពីពាក្យ serum serum នោះគឺនៅក្នុងឈាមតើទៅយកឈាមយើងបាទយើងមើលដឹងហើយយើងរកអីយើងរកអង្គតិកអង្គបដិបត្តិបើយើងមានអង្គតិកអង្គបដិបត្តិហើយអង្គបដិបត្តិវាមានច្រើនយ៉ាងបើថាយើងនិយាយសង្ខេបទៅបើយើងមានអង្គបដិបត្តិប្រភេទខ្លះមានប្រភេទមុនប្រភេទក្រោយបើយើងមានអង្គបដិបត្តិហើយមានន័យថាយើងធ្លាប់ឈឺហើយយើងជាហើយយើងស្វាមហើយយើងអត់មិនមែនជាគ្រោះថ្នាក់សម្រាប់អ្នកដទៃទៀតទេអញ្ចឹងគំតរករឿងយើងឲ្យយើងមានសេរីភាពធ្វើសកម្មភាពរស់នៅជាធម្មតាទៅគំចំបុកចំបល់ណាស់ណាដូចកណ្ណាអត់ចេះទៅវែកញែកអញ្ចឹងបានយើងត្រូវធ្វើ test ទាំង2យ៉ាងធ្វើ test អាវីរុសដូចរក virus តាមាន virus ផ្ទុកក្នុងចំបុកឬក្នុងបំពង់កយើងទេអា test នឹងត្រូវបញ្ជាក់មែនទេធ្វើ2ដងទៀតព្រោះតែត្រូវធ្វើ test រកថាអ្នកនេះគេជាហើយគេមានអង្គជីកមានអង្គបដិបត្តិហើយត្រូវធ្វើ test យកឈាមមួយយ៉ាងទៀតបានយើងដឹងបាទយើងដឹងថាប្រជាបរតណាគ្រោះថ្នាក់ប្រជាបរតណាអាចនាំគ្រោះថ្នាក់ឲ្យគេហើយខ្លួនឯងក៏គ្រោះថ្នាក់ចំពោះខ្លួនឯងព្រោះមិនដែលឈឺសោះហើយមិនដឹងថាផ្ទុក risk man ឬអត់អញ្ចឹងបើយើងធ្វើលេងលេងយើងអត់មានសម្ភារៈយើងអត់សូវមានចំណេះដឹងចេះតែថាទៅចេះតែធ្វើទៅចេះតែបង្ខំគេទៅអាហ្នឹងវាអត់ប្រយោជន៍អត់ប្រយោជន៍អត់ប្រសិទ្ធភាពនាំតែរំខានដល់គេឯងច្រើនដូចខ្ញុំនិយាយអបាញ់មិញអាឆ្នាំដែលយកមកព្យាបាលថាយកមកព្យាបាលអាឆ្នាំនោះវាធ្វើទុកជាអាជំងឺតែទៀតអញ្ចឹងជំងឺហ្នឹងកុំដូចថាកុំទៅបង្អើលទៅបង្អើលបំភ័យហួសហេតុជំងឺហ្នឹងវាសាហាវណាស់ជំងឺ Covid 19នេះប៉ិនបើយើងប្រៀបធៀបណាទៅនឹងគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់ចរាចរណ៍ខ្មែរស្លាប់ច្រើនជាងជំងឺ COVID 19នេះឆ្ងាយអញ្ចឹងមិនក៏មិនបាត់ខ្ទប់តែកុំឲ្យបើកឡានតែបើកឡានអាចមានគ្រោះថ្នាក់ចរាចរណ៍ឈប់បើកឡានអានោះអស់មានគ្រោះថ្នាក់ចរាចរណ៍ហើយ COVID 19យ៉ាងណាថាខ្លាចឆ្លងអញ្ចឹងឃុំនៅក្នុងផ្ទះបិទផ្សារអត់ឲ្យចេញទៅណាខ្លាចឆ្លងអានោះវាខុសហេតុវាខុសហេតុអ្នកបច្ចេកទេសអ្នកវិទ្យាសាស្ត្រគេថាអាខ្ទប់បិទនឹងឥឡូវនេះឃើញថាអត់មានប្រយោជន៍ទេវាតិចតួចណាពីព្រោះมันគិតបានមើលវែងឆ្ងាយវាមានផលវិបាកច្រើនប៉ះពាល់ដល់សង្គមអាបន្ទុកក្នុងសង្គមសម្រាប់សង្គមសេដ្ឋកិច្ចជីវភាពប្រជាពលរដ្ឋដូចនៅស្រុកខ្មែរប្រទេសក្រីក្រអាចដាច់បាយវិធានាមែនទេអញ្ចឹងយើងត្រូវថ្លឹងថ្លែងធ្វើឲ្យកុំហួសហេតុហើយខ្ញុំនិយាយឲ្យខ្លីខ្ញុំថាការបិទខ្ទប់ទីក្រុងភ្នំពេញទីក្រុងតាក់ខ្មៅនេះគឺมันចាំបាច់យើងមិនចាំបាច់ធ្វើដល់កម្រិតហ្នឹងទេដើម្បីទប់ស្កាត់ជំងឺ Covid 19មិនចាំបាច់ធ្វើដល់កម្រិតហ្នឹងទេព្រោះកម្រិតហ្នឹងវាធ្វើបែបហ្នឹងវានាំមកនៅផលវិបាកឲ្យប្រជារាស្ត្រវិធានារហូតទៅដល់ដាច់បាយឥឡូវនេះបងប្អូនមិនដឹងជាដោះស្រាយបញ្ហាជីវភាពយ៉ាងម៉េចទេតែមិនទាន់បិទខ្ទប់ការនោះរហូតដល់លុយបង់ធនាគារសងដើមសងការមិនបានផងធនាគារទាលុយរាល់ថ្ងៃហើយទៅលុយបង់ទឹកភ្លើងណាមិនទាំងគ្រាន់ផងហើយទៅលុយបង់ឈ្នួលផ្ទះមិនទាំងគ្រាន់ផងកាលនោះយើងមានលទ្ធភាពចេញទៅក្រៅទៅរកទទួលជៀនតែឥឡូវគេឃុំក្នុងផ្ទះអត់មានលទ្ធភាពអត់មានសេរីភាពរកទទួលជៀនរឹតតែអត់មានលទ្ធភាពបង់ធនាគារទៀតណារឹតតែអត់មានលទ្ធភាពបង់ទឹកភ្លើងហើយរដ្ឋអត់មានលទ្ធភាពបង់ឈ្នួលផ្ទះហើយអញ្ចឹងបានអវិជ្ជាការនេះមិនគិតមើលឲ្យបានគ្រប់ជ្រុងជ្រោយជាមុនសិនមុននឹងចាប់ផ្ដើមអនុវត្តវិធានការបែបនេះបាទលោកប្រធានអរគុណណាស់ដែលបានបញ្ជាក់យ៉ាងច្បាស់អំពីផលវិបាកនៃការធ្វើ test នឹងឲ្យយើងមានការប្រុងប្រយ័ត្នក្នុងការធ្វើ test នឹងលោកប្រធានបានបន្ថែមបន្តិចអំពីការអនុវត្តហួសហេតុពេកកើតយ៉ាងម៉េចជំងឺយ៉ាងម៉េចទេរហូតទៅដល់ខាងប៉ូលីសនគរបាលនឹងទៅស្រែកគំរាមកំហែងសម្លុតចេញមកឲ្យលុតជង្គង់ដាក់ខ្នោះហើយយកអកលអីមកបាញ់ជុំវិញខ្លួនគាត់ហ្នឹងបាទហ្នឹងមួយទៅហើយមួយទៀតឃើញពួកប៉ូលីសហ្នឹងយករំពាត់ហ្នឹងមិនដឹងថាដូចជារំពាត់ផ្ដៅទេមិនមែនរស្មីឬក៏រស្មីទូចទូចវាហាក់ជាប៉ុណ្ណឹងមេដៃមេជើងហ្នឹងដេញវាយប្រជាជនអញ្ចឹងនឹងវិធានការដែលឃើញផ្នែករដ្ឋបាលគាត់អនុវត្តផ្នែកសមត្ថកិច្ចគាត់អនុវត្តអញ្ចឹងចំពោះឯបងប្អូនយើងវិញដែលខ្ញុំបានទទួលព័ត៌មានមកហ្នឹងគឺថា
បងប្អូនខ្លះជាពិសេសនៅតំបន់កំហំតែម្ដងដែលត្រូវគេបិទគុកខ្លាំងនោះគាត់ធ្វើឲ្យការពិបាកមែនទែនដូចជាបងស្រីម្នាក់ហ្នឹងគាត់ឈឺថ្មិញលោកធានគាត់ឈឺថ្មិញមិនដឹងថាធ្វើម៉េចព្រោះនៅក្នុងផ្ទះពេលដែលធ្វើកម្មករគេហ្នឹងបានប្រឹកហូបមួយថ្ងៃសម្រាប់មួយថ្ងៃទេមិនអាចមានទិញថ្នាំអីយកមកទុកបម្រុងនៅក្នុងផ្ទះទេអញ្ចឹងដល់តែពេលគេបិទហ្នឹងគាត់ចង់ទៅទិញថ្នាំពេលដែលទាញម៉ូតូចេញទៅណានៅអាមាត់ច្រកនៃប្លុកដែលគាត់ចេញហ្នឹងឃើញគេកំពុងតែលើកម៉ូតូរបស់អ្នកដែលចង់ចេញដូចគ្នាហ្នឹងដាក់ឡានគេអត់ឲ្យចេញតែម្ដងលោកធានអញ្ចឹងគាត់ទ្រាំឈឺទាំងហូរទឹកភ្នែកមួយយប់ពីរយប់ទៀតរហូតដល់ស្អែកខាន់ស្អែកឡើងគាត់សុកចិត្តលួចចេញតាំងព្រលឹមទៅដើម្បីទៅរកផ្ទះថ្នាំគេហ្នឹងដើម្បីទិញថ្នាំសម្រាប់ថ្មីនឹងបានបាទនឹងមួយមិនលើទៀតនោះមានអ្នកខ្លះហ្នឹងគឺថាត្រូវលួចចេញពីព្រលឹមហ្នឹងដើម្បីទៅរកម្ហូបអាហារពីព្រោះมันអាចចេញទៅបានទេនៅពេលគេបើកម៉ោង8ដូចរាល់ដងតែគាត់ទៅផ្សារហ្នឹងគឺมันអាចចេញបានទេការវិធានការទាំងអស់នេះយើងមើលទៅដូចជាហួសកម្រិតពេកដែលបណ្ដាលឲ្យប្រជាជនទាំងអស់មានការលំបាកទាំងផ្នែកជីវភាពហើយមួយទៀតពួកកម្មករនេះខ្ញុំបានឃើញគាត់បញ្ចេញមតិនៅក្នុងបណ្ដាញសង្គមជាពិសេសនៅក្នុង page របស់លោកប្រធានផ្ទាល់ហ្នឹងគឺឃើញកម្មករខ្លះដែលគាត់ត្រូវបើកប្រាក់ខែខ្ទង់ថ្ងៃជាង19ខែមេសានេះលោកប្រធានក៏ប៉ុន្តែមកដល់ថ្ងៃនេះគឺថាកែរោងចក្រហ្នឹងប្រាប់ថាអត់មានលុយបើកឲ្យទេបាទគេក៏អត់មានលុយបើកឲ្យដែរព្រោះរោងចក្រនឹងបិទហើយអញ្ចឹងឥឡូវនេះពួកគាត់មានការពិបាកទាំងហូបចុកហើយនៅថ្លៃទឹកថ្លៃភ្លើងហើយមានកម្មករខ្លះហ្នឹងគឺចាប់ដើមអស់ gas សម្រាប់ប្រើចម្អិនអាហារឲ្យលោកធានពីព្រោះបិទប្រមាណថ្ងៃហើយហើយគាត់មិនមានការបន្ត gas ដូចនៅស្រុកយើងជឿនលឿនអីដែលចូលឯងមកផ្ទាល់ទេគឺគាត់ទៅទិញអាកំប៉ុងទូចទូចដើម្បីយកមកប្រើប្រាស់ឥឡូវនេះចាប់ដើមអស់ឲ្យលោកធានដូច្នេះរឿងចំអិនអាហារក៏គ្មានអាហារហូបក៏គ្មានហើយរឿងប្រាក់បំណាច់ឯផ្សេងផ្សេងគឺអត់ទាំងអស់ថ្នាំដង្កូវព្យាបាលទាំងអស់តើវិធានការបែបនេះបើចំពោះខ្ញុំឃើញថាដូចជាសម័យប៉ុលពតចឹងលោកទៀនប៉ុលដូចជាចង់ក្រាន់បើផងព្រោះមានកន្លែងហូបបាយរួមប៉ុន្តែហូបបាយតិចតួចឯហ្នឹងវារឿងមួយផ្សេងទៀតក៏ប៉ុន្តែពេលនេះដូចជាបិទខ្ទះខ្ទប់តែម្ដងមិនឲ្យទាំងបាយហូបទៀតផងហើយមានការលំបាកទៀតតើលោកទៀនយល់យ៉ាងណាពីលើវិធានការដ៏តឹងរឹងបែបនេះលោកទៀនបាទមានបងប្អូនកូនក្មួយពីប្រទេសកម្ពុជាពីទីក្រុងភ្នំពេញបានផ្ញើរូបថតបង្ហាញពីរូបភាពទីក្រុងភ្នំពេញក្នុងក្រមការបិទខ្ទប់នេះឃើញថាវាស្ងាត់ជ្រៀបអស់មានមនុស្សតាមផ្លូវឃើញទីក្រុងដូចជាចម្លែកស្ងាត់ជ្រៀបធ្វើឲ្យយើងនឹកឃើញកាលសម័យប៉ុលពតសម័យប៉ុលពតក៏ទីក្រុងក៏ស្ងាត់ជ្រៀបពីពួកគេបណ្ដេញគេបណ្ដេញគេជំនះមនុស្សចេញពីទីក្រុងចេញពីផ្ទះហើយមនុស្សស្លាប់ដោយអត់បាយប៉ុលពតដេញយើងចេញពីផ្ទះហើយយើងតែអត់ដាច់បាយក្រៅផ្ទះនៅជនបទតែឥឡូវនេះរបបនេះគឺឃុំប្រជារាស្ត្រក្នុងផ្ទះហើយឲ្យអត់បាយក្នុងផ្ទះគាត់មួយក្រៅផ្ទះមួយក្នុងផ្ទះប៉ុន្តែបង្ខំដូចគ្នាមួយបង្ខំឲ្យចាញ់មួយបង្ខំឲ្យនៅឲ្យឃុំខ្លួនក្នុងផ្ទះហើយដាច់បាយដូចតែគ្នាមិនអាចធ្វើអញ្ចឹងកើតទេអ្នកដែលធ្វើអញ្ចឹងគឺអត់មានស្មារតីទទួលខុសត្រូវទេអត់ចេះថ្លឹងថ្លែងមិនចេះលៃលកមើលថាវិធានការបែបហ្នឹងតើវាសមស្របតើវាសមមាត្រទេវាសមមាត្រនឹងគ្រោះថ្នាក់អ្វីទៅដល់ដើម្បីទប់ទល់ជៀសវាងគ្រោះថ្នាក់គេត្រូវចាត់វិធានការដើម្បីបញ្ជៀសពីគ្រោះថ្នាក់ប៉ុន្តែវិធានការត្រូវសម័កម៉ាក់បើគ្រោះថ្នាក់នឹងធំស្លាប់មកនគរពាក់កណ្ដាលនគរអីមកជុំនគរអីអានឹងគេចាត់វិធានការឲ្យតឹងរឹងឲ្យសម័កម៉ាក់ឆ្លុះបញ្ចាំងកម្រិតនៃគ្រោះថ្នាក់ប៉ុន្តែចំពោះជំងឺ COVID-19 នេះវិធានការបិទគុកទីក្រុងបង្ខំឲ្យមនុស្សរាប់លានអ្នកនៅក្នុងផ្ទះឈានទៅរកសភាពការដាច់បាយវាអត់សមមាត្រពីព្រោះដូចខ្ញុំនិយាយបាញ់មិញចំនួនអ្នកឈឺគឺតិចមែនទេប្រៀបធៀបនឹងប្រទេសដទៃទៀតហើយចំនួនអ្នកស្លាប់គឺតិចមែនទេប្រៀបធៀបទៅនឹងគ្រោះថ្នាក់ចរាចរណ៍ប្រៀបធៀបទៅនឹងគ្រោះថ្នាក់ផ្សេងទៀតឬប្រៀបធៀបទៅនឹងជំងឺផ្សេងទៀតដូចជំងឺរលាកថ្លើមក្រិនថ្លើមមហារីកថ្លើមគឺស្លាប់ច្រើនជាងជំងឺ COVID-19 នេះយ៉ាងតិចណាស់ក៏10ដង
COVID-19 យើងទៅស្លាប់50អ្នកហ្នឹងតែជំងឺគ្រុនខ្លើមស្លាប់រាប់ម៉ឺនអ្នកចូល400000អ្នកសួរមើលខ្មែរខ្លះមានបងប្អូនញាតិមិត្តដែលស្លាប់ដោយជំងឺខ្លើមហើយថាជំងឺខ្លើមនេះគឺស្លាប់ច្រើនណាស់ច្រើនជាងជំងឺ COVID-19 ឆ្ងាយប៉ុន្តែឃើញរដ្ឋអំណាចអត់សូវមានចាក់វិធានការទៅទប់ស្កាត់ជំងឺថ្លើមទេណាចាក់ថ្នាំបង្ការវ៉ាក់សាំងពីក្មេងៗពីជារោគទៅទៅកើតអានោះត្រូវប៉ិនមនុស្សចាស់នេះធំហើយក៏ត្រូវប្រុងប្រយ័ត្នទប់ស្កាត់ជំងឺថ្លើមនេះប៉ុន្តែអត់សូវមានគេចាប់អារម្មណ៍ប្រហែលទេស្រាប់ទៅដល់ COVID នេះស្រាប់ទៅផ្អើលគឺបំភ័យធ្វើឲ្យមនុស្សឆោឡោពិបាកដូចអ្នកនឹងចាក់វិធានការដូចជាស្លន់ស្លោឬមួយមិនដឹងជាចេតនាយ៉ាងម៉េចទេធ្វើឲ្យប្រទេសជ្រួលច្របល់ឲ្យប្រជាបរតវេទនាបែបនេះគឺมันមានស្មារតីទទួលខុសត្រូវធ្វើដូចมันខ្លាំងខ្លែងអត់សមមាត្រมันសមស្របហើយអាចច្រឡំអាចវិធានការនោះអនុវត្តថាចាត់វិធានការថាវិធានការនោះត្រឹមត្រូវចុះអបមាប៉ុន្តែពេលអនុវត្តវាអត់ត្រឹមត្រូវទៅទៀតពេល